ងឯងដែរ តាមតែប៉ខ្ញុំដឹងឪពុកម្ដាយបងឯងល្អល្អតែមិនកូនចេញមកថោកម៉េះ ល្អតែគាត់ដឹងមិន ខ្ញុំវាឆ្ងល់ដែរ ថោកតែពីរណាហ្នឹង នឹងមែនឆ្ងល់ណែ។ ឥឡូវចេះទៅ បើថាបងឆ្លើយដើរលេងបងប្រយប់ទៅ យី បងអត់ប្រកាន់ខ្លួនឯងទេ គេមិនចង់ជលក់ជាមួយផង អឺណាស្ងៀមតែចាំមកទៅជលក់ អញកែខាងជលក់ដែរ អញលេខមួយ ចេញមករបៀបរបៀបហ្នឹងហើយ អើយចាញ់និយាយជាមួយតោះយើង នេះ ចូលចិត្តណា ហ៎ ហ៎ អូនឯងត្រូវអត់មានទៅណា ត្រូវទៅមួយបង ទៅណា យល់ហ៎ ខ្ញុំត្រូវទៅណា នៅមួយបងហ្នឹងហើយ អត់មិនទៅ ត្រូវទៅ វិញ ត្រូវទៅជាមួយបង ឲ្យអូនឯងមានក្តីសុខ អើយណែ អាណិតខ្ញុំ លើកំណត់ទុក ស្អីគេ ឬកំណត់ទុកម៉េច ហ៎ លើកំណត់សុកឬកំណត់ទុក កំណត់ទុក ប្រាប់អើយ នេះរៀងស្អាតខ្លួនឯង បើស្រឡាញ់បងកងដៃដល់គ្នានេះ វាមកដែរកង ណាពាក់កងដៃទៅដល់គ្នា កុំចេះតែនិយាយ អេកូនម៉ែបង សុំតោណា រឿងរបស់ក្មេងៗចាស់ចាស់មានតាក់តងទេ មីងទៅឆ្ងាយតិច ចាំអាចចង្រៃនេះ ណែ ស្អីរឿងក្មេងរឿងចាយ ឯងមកពីណាពីនេះឯងនេះ អេនិយាយថាណា អី ចាក្បាលមិនទាន់ជួយ អាចតបីពីលើក្បាលអស់ផងនេះ ចេះតែស្រី ឯងមកចេះមកចេះ ធុងអញទៀត អើយ ឯងមិនមើលអញអានេះ វាញ៉ាំចង់ ឥឡូវឯងឆានឆានធុង យ៉ាក្មេងពេលសាឆានធុងអញមើល អេ ឲ្យគេឆានមិនម៉ែគាត់មើល មើលទៅ ឯងចេះហើយឆាន ហើយឆានខ្នងអញវិញមើល ម៉ែហ្នឹងពូ ដែរអត់ហ៎ ឯងអត់ ម៉ែម៉ែ កូនមើលពីរអ្នកហ្នឹង វាចង់ចាប់កូនរំលាយវិជាគុណ ហ៎ ជាគុណ ហើយបើចាប់កូនអញ បើចាប់អញគ្រាន់បើអញដឹងស្ទីលជាង អីម៉ែ ស្អីគេ វិជាគុណស្អីក៏ម៉ែចេះដែរ ចង់កាប់ដាវចង់នេះតែកាត់ ហើយឯងបរៀនវិជាគុណខ្ញុំហ៎ ម្ដាយខ្ញុំស្លូត ខ្ញុំឆ្លើយដល់កូននោះស្លូត ម្ដាយខាងនេះយ៉ាប់ដែរ ហើយចង់ថាម៉េចយ៉ាប់ ហើយចង់និយាយថាម៉េច ពាក្យសម្ដីអាពីរឯងនេះវាហួសប្រមាណហើយ ឯងមិនដែលស្គាល់ចាស់ទេ ហើយក៏ឯងមិនដែលស្គាល់អញទេ អូអូឯងអើ ប្តីមីងល្មមណា បើប៉ះមីងក្មួយឯងធ្វើពីទឹកឯងបាក់កងអី អីខ្លាំងមីងណោះ ពួកកឯងវាខ្សោយ អូ ចេះពូឯងហើយនឹង អូ អានេះអត់ស្គាល់ជើងចាស់ណាលោកប្តី ពូ អូ ខ្ញុំកូន ឯងមិនមកហួយមក ណែ អាចចាំវាយគាត់ឡើងជាស្គាល់រហូតនេះ ពូ ដៃ ពូឯងហ្នឹងហើយនឹងមីងហ្នឹង ពូពីរនេះ នឹងមីងហ្នឹង ហើយចោលឲ្យស្រួល ហើយចោលឲ្យស្រួល ឲ្យស្រួល មីងមីង គេមនុស្សចាស់ យ៉ាតានេះច្អល់វិញ មីងកប់កប់កុងទ័រ អីកប់ទៀតហើយ យេសួរអញចូលចិត្តអាក្មេងចលើបើចឹង ចលើបើ យ៉ាអាក្មេងឆ្លើយមិនគោរពចាស់ទុំ អញក្រាវឡើយពូហ្នឹង ណាប្តីមីងពេញសិតណា ចឹងណាថាកិច្ចពុន ប្តីបកើតណា ម៉ែ អញប្រពន្ធអញហើយ អញអញអូពីឃ្លាំងមកចំតួ អូ អញ្ចឹងប្តីមីង អូរ៉ាស៊ីនចឹង អ្នកបកើតមីងឯង មែនទេ ម្ដាយគាត់បកើតអ្នកផ្សំផ្គុំឲ្យ តែឥឡូវបានឲ្យមានមកស្រឡាញ់កូនមីងឯង តា អូ រើអើងហ៎ កូនរបស់អញនិយាយចំ គ្រួសាររបស់អញបាននិយាយគ្នាឲ្យថា បើរើសកូនប្រសាណា លុះត្រាណាតែកូនប្រសានោះចរិតរឹកពៀតជាអាចារ្យ អូយ រើសអើងម៉ែ អញរើសអើងហ្នឹងហើយ ឯងទៅមកធ្វើពេលនេះឯង ហូឥឡូវហើយ អត់តែអាណា មក ទៅ អោន មកជីវិតនេះ អោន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 លំទោនេះ មីងម៉ាក់ ម៉ាក់ស្អី មីងស្អីយកមក អូ ឯងមិនតា អត់ចេះអោនអីគេសោះ យាយ ចេះទៅហុចហុចចំមាត់អាហ្នឹងទៀត ពុកកា អត់អី ពូ ពុកម៉ែ ចង់ពូ ខ្ញុំបីអ្នកខ្ញុំទៅតាមបាយតាមទឹកហើយតោះទៅបើម៉ែណា ចង់និយាយមួយអាពីរអ្នកហ្នឹងឲ្យឆ្លើយឆ្លើយ កូនឯងទៅផ្ទះ ឆ្លើយជាងហ្នឹង ដៃ យាយមិនត្រូវជាកូនណា កូនអញ ហើយច្រមុះអត់កាត់ទៅពូចឹង ហេកាត់ទៅណា កាត់ទៅតាអញ យាយអញក៏ដោយ កាត់ទៅជាទួតអញ អើតែឯងចេះដឹងស្អីចា នេះកាត់ទៅណានេះ ខ្ញុំ អើ កាត់ទៅណា កាត់មក ឯងកាត់ទៅចង្រិតហ៎ អាចង្រិត មកឯងកុំនិយាយមួយ អត់ទៅណាទេ ដាញ់ឲ្យវាចេញពីទីកន្លែងរបស់យើងបានសំចិត្ត អីទីកន្លែងរបស់យើង អី អីនោះ អី ពូឡើយ អីស្អី ធ្វើដូច ឯងមើលវាថាភុក ឯងនេះធ្វើទៀតទឹកមាត់ឯងទឹកនោមផ្អែមផងឆ្លងណា តែតែបឺនមាត់អត់ឆ្លង អត់ទៀត ទៅផ្ទះ ទៅទៅផ្ទះ មកអូនទៅផ្ទះ អីអីអូនអីទៅ ចុះចេញ អត់ អានោះវាឆ្លើយពូ អើ ឆ្លើយ អានោះក៏ឆ្លើយ ឯងក៏ឆ្លើយដែរ អត់ទេ ខ្ញុំមកដងមកយាមទេ ទៅ ណា មិនទៅណាឡើយ លើផ្ទះអញ អូខ្ញុំអាចចេះខ្ញុំឯងហ្នឹងណាគោចឹងដែរចឹងបានជាបែឯងមើលការខុសត្រូវកូនរបស់យើងឲ្យបានត្រឹមត្រូវណាអត់ងាយឲ្យវាមកលហេរហូតទេកូនរបស់យើងដាច់ខាតហើយកូនភាសាណាចរិតដូចអាចារ្យមកមកអើអីលឺភ្លេងសំណោះខ្លួនដល់អូអាសំណោះឯណាឆ្ងល់ដល់ហើយលោកឲ្យលោកដូចមិនដែលប្រើសោះតែប្រើសោះចកេះនឹងប៉ុន្តែហេតុអីបានវាឈឺទៀងទៀតឯណាអីវាមកចិត្តណាខ្ញុំមិនដែលកុំទៅញ៉ែខ្ញុំអោណាឯងបាត់អីជាប្រុងចេះចាត់នៅចែងប្របីបានណែងនឹងអើណាស្រីពេលដល់ពេលចុះគេងកាយអើឯណាអោណាប្រុងទៅជុំគេងណែកោយដៃស្រឡងខ្លាំងណាស់មកចាំងអើដៃធ្វើឲ្យរួមស្រីភ្លេចមិនណែអេអានណៃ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 អាបបៃអាពេលចឹងអីដាក់ឲ្យច្រៀងណាគ្រូគ្រូហ្នឹងចាំមើលដល់ចូលពេទ្យអានេះអ្នកយកទៅអានេះអានេះអានេះអាស្អីគេទៅបានគ្រាន់តិចឯងសង្ហាច្រៀងណាអត់វាអាម៉ាច់សង្ហាណាវាអាម៉ាច់ខ្ញុំសួរឯងអាគេអស់គេគេធ្វើការទៅគេចាស់ទុំទៅចាស់ទៅគេមានអាត្រែតឯងឈឺមិនដែលចេះអាត្រែតសោះមកចង់ណាចង់ឈឺនិយាយម៉ាត់ពីអីចាប់ដើមឯងហ្នឹងចិត្តណាធ្វើការងារអីអីធ្ងន់ឯងបែរតែខ្ញុំឈឺឯងខ្ញុំឈឺបែរតែឲ្យហូបចេកមួយថ្ងៃពីរអាដល់យប់ឯងឲ្យខ្ញុំស៊ីចេកទៀតវាទៅអញ្ចឹងទៅអញចេកអាពេលយប់នោះឯងថាខ្ញុំភ្លេចហូបកាពេលបាយឯងហូបចេកមួយទៀតអានឹងបើសុខភាពខ្ញុំចេះទ្រាំលេបទៅដល់ហើយវានៅតែឈឺឯងអីរឿងអញ្ចឹងក៏ឯងយកមកនិយាយប្រាប់គេដែរប្រាប់ពីណាតែពីអ្នកដៃប៉ុនប្រាប់ពីណាហាមខ្ញុំសួរឯងអូឯងនិយាយនឹងស្មានតែគេអត់លឺអីមានអ្នកណាលឺផ្ទះយើងហាមិនឯងឃើញខ្ញុំឈឺឯងចង់លេងឯងនិយាយដូចមិនចេះខ្មាស់ពេទ្យអញចង់លេងមិនខ្មាស់ពេទ្យពេទ្យធ្វើជាអើគួរខ្មាស់ពេទ្យទៅតិចតិចទៅតិចតិចទៅកាលពីក្មេងសុទ្ធតែខ្ញុំនឹងល្អតែឥឡូវដល់ចាស់តែខ្ញុំនឹងឈឺឈឺឈឺមិនជប់អាណាចង់ឈឺឯងឈឺម្ដងមកអាឯងឈឺម្ដងមកដែលស្រួលហើយឈឺហ្នឹងបើបានណាអញប្រាប់ឲ្យដឹងទៅអាអ្នកឈឺនិយាយលឺជាងអាអ្នកជាទេនេះអើអញចង់អញត្រូវចង់អញតែបាននិយាយអារឿងហ្នឹងអញ្ចឹងបានឈឺហ្នឹងអញទៅពេទ្យមិនដែលឃើញអញទៅសួរអញទេអាឯងច្រឡំឃើញទេ I am sorry ដល់ម៉ោងឯងអត់ស្អីធ្លាប់និយាយជាមួយចឹងបានប្តីអូនឯងគេថាកុំមើកុំមាក់ងាយប្តីកុំមាក់ងាយប្រពន្ធណាប្តីទុកដូចជាឪពុកប្រពន្ធទុកដូចជាម្ដាយណងអាចេះចេះឯងឥឡូវឯងខ្ញុំរៀនបានប្រហែលថ្នាក់គេដែររៀនណាក់ម៉ាថ្នាក់ទី1ហីថ្នាក់ទី1ក៏ជាអួតដែរនោះមកនោះអាញឹមស្រស់នោះនោះអាមកកូនមកបានតែមួយហ្នឹងអើទៅរកណាបានទៀតបានមកគ្រាប់ហ្នឹងគ្រាន់កំដរខ្លួនទៅហើយអាមួយនេះក៏ចឹងដែរដូចអត់មានកន្លែងឈរទៅឈរអាបុលខំជើងអានេះមកនេះមកមកមកកូនមកមកខ្ញុំស្មានតែអ្នកមានគុណទាំងពីរអត់មានឱកាសងាកមកដើម្បីខ្ញុំថ្វាយបង្គំអូយកូនប្រុសម្ដាយអាអូនភាពណាស់ទៅភូមិណាបាត់មន់ភូមិហ្នឹងមកពីចៅលួចមុនទេខ្ញុំជន់ដានចៅទេលោកអ្នកមានគុណអើមកពីកូនឯងដើរទៅវាស្ងាត់ពេកយើងលោឡាខ្លះទៅវាអត់បាត់ទេខ្ញុំខ្លាចចៅផ្អើលបាត់បងអាជីពរបស់គ្នាអើយអញដាក់ដៃចុះទៅកូនអញដាក់ដៃចុះទៅកូនអូនអត់ដាក់អ្នកម្ដាយលោកឪពុកជាទីគោរពកូនម្ដាយថៃកូនផងម្ដាយរាល់យប់ខ្ញុំដេកមិនបានសម្រានមិនលក់ទេវាថៃ ដល់ឃើញអ្នកទាំងពីរអសពអសល់ផ្ដល់នៅកក្រីកង្វល់កើតទុកឲ្យខ្ញុំថាវេទនាកម្មនោះមហាសែនកម្មមិនដឹងអកុសលផលអី ដល់ខ្ញុំរឿងស្អីពេលដែលខ្ញុំនៅក្នុងពោះរស់ដោយវេទនាអ្នករាល់គ្នាអើតលឹបអើតលើមធ្វើឲ្យខ្ញុំរស់ដេកបានសម្រានមិនកើតឯងនៅក្នុងពោះវេទនានឹងស្អីអញជិះម៉ូតូដេញបុកឯងក្នុងហ្នឹងឯងមិនដេញបុកមិនសាយកូននិយាយកូនវាថានៅក្នុងពោះវេទនាណាអីស្អីភ្លឹបផ្លែតអើតលើអើតលើអញប្រឹងពោពោះ9ខែ10ថ្ងៃអញមិនវេទនាឯងនៅក្នុងពោះអញហើយវេទនាវេទនាមកបើមកឯងប្រើព្រួលឆ្វេងផងស្ដាំផងម្ដងផ្ងាពោះតឹងខ្ញុំមកតមឹងខ្ញុំវេទនាអង្គុយមិនបានសម្រានចង់និយាយពីស្អីអាអេម៉ែពោះធំឲ្យឯងអត់ដឹងទេអើបើបាគាត់គាត់ប្រែព្រួលប្រែព្រួលខ្ញុំក្លាប់តាមគាត់ខ្ញុំខំក្លាប់តាមម៉ែចង់ងាប់អីអាអាម៉ែវាមិនសូវស្រួលខ្លួនក៏ឯងនៅក្នុងខ្ញុំមើលយូរយូរទៅខ្ញុំក្លាប់តាមឪទៀតខ្ញុំមើលពីខ្ញុំមើលពីក្នុងពោះមកមើលអាម៉េចតាមឪអាម៉េចអូនតាមឪចូលមកឯងដេកទៅមិនអោបឪអោបឪមិនប៉ះពោះប៉ះពោះជាសញ្ញាមួយដឹងដល់ខ្ញុំខ្ញុំវាថប់ដង្ហើមនៅក្នុងឯងកុំនិយាយចឹងអញខ្មាស់យកចិនដាណាអីឪរកកន្លែងអ្នកខ្មាស់ស្អាតឃើញណែកូនណាពូនេះសិតពួកខ្ជិលចាស់ឪពុកម្ដាយជាអ្នកមានគុណណាកូនណាប្រឹងចឹងមកខ្ញុំជម្រាបថាខ្ញុំពេលនេះគឺដល់ពេលមកខាងក្រៅបានពេញវិវឌ្ឍនាការពេលណាមកឃើញម៉ែឪស្នេហាគ្នាខ្ញុំវេទនាក្នុងខ្លួនក្នុងប្រាក់ពេកមិនបានសម្រានមិនកើតចឹងទេគឺថាសូមប្រណិប័តឲ្យម៉ែរកប្រពន្ធកូនឲ្យខ្ញុំដើម្បីខ្ញុំថ្នាក់ថ្នមបីបំពេលដូចឯងដូចគេនៅក្នុងលោកអេអានេះហោហែតប៉ែលោតមែនវ៉ៃហ៎អញឥឡូវចេះមើលឯងខ្ញុំមើលឯងខ្ញុំខ្ញុំនិយាយម៉ាត់អញនិយាយម៉ែចូលមកនេះបាទចឹងនិយាយឲ្យខ្លីមកឲ្យចង់បានអីពុនឲ្យចង់បានប្រពន្ធឯងឌៀមដាមអញសេះភ្លឹបផ្លែតអីអើតលឹបម៉ែវែងឆ្ងាយម៉ែឥឡូវឯងថាពុកឥឡូវនឹងកូនចង់បានប្រពន្ធហើយដើម្បីមកជួយកិច្ចការពុកនឹងម៉ែពុកម៉ែចាស់ទុំអស់ហើយតែឯងតែបានប្រពន្ធទៅបាត់ទៀតអញនៅតែពីរនាក់ម៉ែទេផ្ដើមសេចក្តីធម្មតាតែសេចក្តីគេមានសេចក្តីផ្ដើមអានិយាយឲ្យមានដើមមានចុងចឹងឈើមិនអាចរស់បានដោយគ្មានរឹងមនុស្សអាចរស់បានដោយគ្មានខ្យល់កុំនិយាយវែងឆ្ងាយតែពេញវ័យវាចង់បានប្រពន្ធហើយឥឡូវឯងស្រឡាញ់កូនណាគេឯងកុំប្រាប់អញថាស្រឡាញ់យុគចិន្តាឲ្យសអត់បានទេណាទោះបីស្រឡាញ់មនុស្សជាតិទៀតក៏មិនអាចដែរអត់បានដាច់ខាតអូដឹងថាមិនបានហើយខ្ញុំមិនហ៊ានស្រឡាញ់ទេតែបានឯងមានស្រឡាញ់កូនស្រឡាញ់តផ្កាប់គូតកហ៊ីតទៀតក៏អត់រួចដែរអញអញណែអញមិនអញមិនអេអញប្រាប់ឯងឲ្យដឹងអូថាកុំមកញ៉ែញ៉ៃអញអញស្មានតែទុកឲ្យអញចាំម៉ែទៅម៉ែទៅសួរទុកអញស៊ីអាកាប៊ីនអែហ្នឹងភ្លើងចោលទៅនៅរៀបរាប់ហ្នឹងតាឥឡូវស្រឡាញ់កូនអ្នកណាកូនគេណាមានពូជបោវងតកូលហើយចុះយើងអត់ពូជហ៎ពូជឯងនិយាយមនុស្សម្នាក់ម្នាក់មានពូជមានបោឯងអត់ពូជទេឪបើគាត់ថាគេក៏មានពូជដូចយើងដែរហ្នឹងហើយសាក់សមសមគ្នាល្អថាជាមនុស្សឃើញកូនគេហ្នឹងហ៎ឃើញហើយស្អាតណាស់ស្អាតរៀងដូចម៉ែដែរបាទអូដូចម៉ែឯងដេកដូចឆ្ងាយហ្មងតោះអត់អីទេចាំឥឡូវបើស្រឡាញ់កូនគេគេឈ្មោះអីកូនណាគេទៅដល់ផ្ទះគេដឹងហ៎ឪមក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 បើកូនចង់បានអេចេះដឹងដឹងទៅទៅមិនដឹងកូនគេឈ្មោះអីផ្ទះគេអីណាដឹងផ្ទះគេនៅណាមែនបាទពោះធំមកធំច្មោះច្មោះធំតោកូនណាគេឪវាច្មោះធំតែស្រឡាញ់កូនគេនិយាយអាក្រក់មែនហើយចុះនិយាយឥឡូវកូនលបងសានមកហ្នឹងខ្ញុំមិនទាន់ខ្លាចកូនភាសាណាមកឯងចាំបានហើយយកភ្លេងគ្រូសោតគ្រូសេងគ្រូធារាអីសិតតែគ្រូគ្រូហ្នឹងហើយណោះខាងតន្ត្រីសម័យនេះយកភ្លេងនោះអាខ្មៅហើយអ្នកទឹមចេះខ្លះទៅបានថោកបន្តិចគ្រូគ្រូនឹងស៊ីថ្លៃមករោងគេយកទៅ5 10ឯងយកដល់30ស្អីគេភាសាស្អីភាសាស្អីហើយមិញណាយូរយូរចង់ប្រចាំខ្ញុំនៅផ្ទះដែរបបាពេកលោតទឹកនេះអញមិនក្តៅចិត្តជាពេកឯងនិយាយនិយាយជាមួយវាស្អីហើយស្អីស្អីហើយអានំខ្លីផងបងហ៎អូណែណារៀបសួរអូរៀបសួរចាបាទមកហ្នឹងពីរនាក់ណែហើយបដើយាយទៅណា ហេយាយយាយអាម៉េចម៉ែខ្ញុំប្រពន្ធខ្ញុំទូយ៉ាប៉ះខ្ញុំកោតាលបងឯងទេព្រួចនេះហើយម៉េចទៅណាមកនេះអាម៉េចអញនឹងអត់ខានឃើញជួបគ្នាយូរនាងនាងអានតិតបាទអាចមកធំទៅតានាងសួរមីងមានអូមិនចោលនាងនេះប៉ាវៃចេះតែមកញាក់មិនចោលនាងមិនថាក្មេងមិនថាចាស់មិនដែរលើកលែងទេឯងយីប៉ែនេះការរាប់អានស្រឡាញ់ចេះបានលឺតំណឹងសើបជើងការមើលទៅថាណារៀបសួរពូចានេះដុសសក់ភីងកាលហ៎អីគេនោះពូអីអើយអីស្រឡាញ់កូនគេហៅកូនខ្ញុំកូនកូនមកនឹងថាចេះចង់ផ្សារសាច់ផ្សារឈាមនឹងជាមួយលោកបងឯងទេផ្សារឈឺឈឺអូផ្សារគេក្តិចចេះមកផ្សារចង់ជាប់សាច់ជាប់ឈាមជាប់ដើររួចចេះចង់ស្ពានមានមេត្រីស្ពានមានបាក់ណាហូរទឹកលលូនេះស្ដីដណ្ដឹងអូគេស្ដីដណ្ដឹងអញ្ចឹងអត់ចេះនិយាយអាលបងអើយប្តីខ្ញុំមកមកសិលមានមួយថ្ងៃមកសិលមួយថ្ងៃសិលអានេះចំថ្ងៃយ៉ាប់កូនខ្ញុំខ្ញុំបានទៅស្រោចទឹកហើយពាក្យសម្ដីយើងនិយាយការគួរសមខ្មែរយើងវាមានច្រើនភាសាក៏ប៉ុន្តែយើងនិយាយកាត់ខ្លីថាចូលមកស្ដីដណ្ដឹងត្មងទៅកូនអងឯងចេះចេះនាងអីចេះទៅហើយមកសារសាសាច់ដោយសារក្បួនកាត់កាត់ហ្នឹងបានពីបុរាណមកបាត់អស់ហើយណែតែគេចូលទៅសើបជើងការមុនគេបុរាណណាស៊ីកសមូពេលសម័យឥឡូវគេសិតទៅសៃណាហាំបឺហ្គាបាទបាទបាទយីអីទៅសម្មាសម្ពុទ្ធោណែអង្គសម្រូបហ្នឹងក៏វាជួយមួយយ៉ាងដែរជួយសរីរាង្គណាមានប្រសាសន៍មកប្តីខ្ញុំខ្ញុំចង់សួរថាចេះហើយខ្ញុំជម្រាបហើយណែឯងឲ្យច្បាស់មិននិយាយទេខ្ញុំនិយាយមុនរឿងថាកូនភាសាមុនមកស្រីទៅដឹងខ្ញុំកូនអ្នកឯងត្រូវថាអាចារ្យបាននេះអាចារ្យកូនខ្ញុំអាចារ្យរៀបរៀបសាអាចារ្យហ្នឹងឃើញខ្ញុំអាចារ្យហ្នឹងហើយអាចារ្យហ្នឹងឃើញគួរសមហ្មងអាចារ្យមែនបាទមនុស្សទោះប្រុសស្រីនៅលើដីតើបាច់ត្រូវចងចាំណាហ្នឹងគ្នាតាំងពីក្មេងៗមកហើយណាអញ្ចឹងរោចាស់ទុំអីរោវេលាទៅរៀបឲ្យវាទៅរៀបការត្មងខ្ញុំចូលចិត្តចឹងចូលចិត្តអាចារ្យចឹងកូនអាចារ្យអាចារ្យអាចារ្យហ្នឹងអាចារ្យអាចារ្យអាចារ្យល្អតអរគុណតើរៀបចំរៀបចំរៀបចំខ្ញុំហៅអាហ្នឹងហៅអាហ្នឹងបាត់អាឃ្លោកហើយមិនទេឲ្យមកវាឲ្យលេងទេហ៎ញ៉ែម៉េចគេទៅទេទៅណាគេហៅវាហេអញរកផ្លូវជាតិលេខ2មិនដល់ផ្លូវជាតិលេខ3ណែនិយាយអត់ដែរគឺអាចារ្យទៅណាវាអាហ្នឹងណាណាផឹកដកស្រុកក្រាំក្រាំរំលូផ្លូវទៅគូសធ្លាយស្រែអានោះឯងដើររយរត់ឃើញអើយអត់មានក្មិញឯងនិយាយវែងឆ្ងាយយ៉ាប៉ានិយាយវាតាំងពីការមកអត់ដែលមកសោះពួកម៉ាក់ធម្មតាគេកាគេនៅមួយពុនអញទៅយ៉ាពាក់សាច់ម្ដុំដូចជាប់កង់អាម៉កបែនអញអត់គិតពួកម៉ាក់ដល់ម្លឹងពេកតែនិយាយលោកដើមស្រាសអង្គសុតផឹកហើយមិនបាច់ដុតឆេះខ្លួនឯងនេះម្នាក់ឯងម្នាក់មកដល់ពីដល់បើថ្លើមជក់បរិយ30 40ដើមបើសួតអញសួរឲ្យតិចមែនទេថ្ងៃខែកាពុនមុនអញឯងឃើញសិនអញសួរសិនមិនបាច់សួរអើយឯងសួរវាមកណាអញសួរសិនអញសួរស្អីហើយវាមានប្រពន្ធមុនអញអើអាពេលយប់សំនេះធ្វើអីខ្លះហ៎ពេលសំតនេះធ្វើពេលសំនេះហ្នឹងអញមុនទឹកឲ្យដេកគិតច្រើនពេលសំតនេះអាចារ្យចុះដីវឹបទៅវឹបប្រហែលវឹបយើងមិនជើយកផ្លែឈើយកអីយកជូនលោកអាចារ្យឲ្យគាត់ទៅផ្ទះទៅសប្បាយអាចារ្យកូនអាចារ្យខ្លួនឯងដល់ទៅហើមកដល់ពួកមើអញក្រោយគេអញនិយាយច្រើនប្រាប់វាទេសិតទៅមនុស្សអស់ធំអីវាដឹងហើយចុះអាណាគេប្រាប់អញថាយប់សំនេះគេកូនកន្លោះកូនមុំព្រោះគ្នាវាយទាំងឡែនមិនហ្នឹងអើលេងពីផែបែងស៊ីសឲ្យប៉ូលីសចាប់ដាក់គុកឲ្យអាចប់គុកដែលអត់មានដឹងអីសោះមកមកមកខ្វល់វាល្ងងវាល្ងងឯងអាល្ងងឯងចេះសួរដេកទៅឯង ភ័យមែនអាលៀងយ៉ាប់តែហ្នឹងឯងល្អិតនឹងចេះដឹងអីដែររឿងសំតណេកឯងទៅរួចដែរទើអញឯណាអឺបើមិនរួចមិនដែលមានកូន2 3ទេហ่าចុះអញភ្លែនេះកូន2ចេះនិយាយមក ហេហើម៉េច ហេខ្លាចសិបនិមិត្ត ចំណាស់នេះទៅមានស្នេហា អើ យីយីចេះដល់ ក្នុងពេលរាត្រីបងសូមចាប់ដៃអ៊ីគឺអ៊ីគឺអ៊ីគឺ យីអ៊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 ីអាអ៊ីអ៊ីស្អីគេអ៊ីអ៊ីល អញធ្លាប់មើលរឿងជប៉ុនអាពុម៉ា អាអ៊ីអ៊ីអញសង្ស័យគេយកផ្លូវកងកឯងរត់ទៅហើយមករួចហី អារឿងកូរ៉េមិនវិញអារឿងកូរ៉េ រឿងកូរ៉េវិញគឹមឈីគឹមឈី អាចដឹងរហូត អានឹងគេលក់អ្នកលក់ ស្វី អូអាចចេះដឹងទេប្រពន្ធ3មុជទឹកក្នុងកធុនសោះ ឯងមើលរឿងកូរ៉េក៏មុនមានស្អីមួយទេ អើវារំចឹងឯង មកអង្គុយមក អាកលេងកុំខ្វល់ជុលផឹកស៊ីសំខាន់វាគ្មានរឿងអីដែរបបាក់ណាពុំអាចណា ផឹកឯងខាច់បងថ្លើម ឆ្លងថ្លើមមកថ្លើមអី អាណាបើអាចារ្យអាចារ្យមិនអាចារ្យ ឲ្យក្មេងឯងដឹងហើយផឹកស៊ី អូដឹងអីអញផឹកអញដូចខ្លាលាក់ចោលអញ្ចឹងហើយ អាចារ្យឯងធ្វើរបៀបនេះសួរថាអញខ្មាស់គេអត់ហ៎ឯងមកផឹកស៊ីយ៉ាងនេះហាអាចារ្យ អេគេ លេង លេងលេងអញឈៀង ហ្នឹងហើយទៅឲ្យគាត់ ឲ្យក្មេងឯង អាឯងមកផឹកស៊ីចឹងជាមួយក្មេងចឹងអាចារ្យ ពួកម៉ាក់ខ្ញុំមកឪ ពួកម៉ាក់ពីដើម ថាឯងធ្វើនេះងេតើត្រូវឬខុសអា កុំនឹងល្មមឈៀងមែន អស់ងេលោកមើលចុងងេកូនប្រសាអាចារ្យខ្ញុំសួរបងប្អូនទាំងអស់ សួរ ថាតើអាចារ្យវាធ្វើនេះខុសឬអីត្រូវ អមលិចឯងខ្លាំង ពេលអីលើបែកជារមកផឹកស៊ីជាមួយកូនក្មេងរំរែកពុកវីបែកជាផឹកស៊ីគ្មានណាគិតពីបុណ្យបាប ពួកម៉ាក់ខ្ញុំឯងឪពួកម៉ាក់ខ្ញុំតា ពួកម៉ាក់ស្អី ពួកម៉ាក់ខ្ញុំ អើយខ្លី ពួកម៉ាក់ខ្ញុំ អាហុងដា អើឯងឯងអី ហ៎មើលកូនមើលកូនតែមែនតើមើលកូនតែមែនតើហ៎មើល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 ហ៎ បាទ សំទេសំទេប្រាប់កូនសិនអាចារ្យអាចារ្យហ៎មើលអាចារ្យមើលអាចារ្យ អាចារ្យ មើលអាចារ្យ ស្អីគេឯង មើលអាចារ្យមើលមើល ថៃថៃថៃ អាចារ្យនៅតែអាចារ្យដែរ អាចារ្យ កូនខ្ញុំនេះមិនអាចារ្យ ខ្ញុំប្រាប់លបងឯងណាខ្ញុំថាកូនលបងឯងចេះធម៌ចេះអាចេះក្រឹតវិន័យខាងពុទ្ធសាសនាបានខ្ញុំលើកកូនឲ្យនេះហើយឲ្យមកកាន់តែតែកែវស្រាដបស្រាអញ្ចឹង ហ៎ ហ៎ អាចារ្យខ្ញុំនៅអាចារ្យអាចារ្យ អាចារ្យពួកម៉ាខ្ញុំ បាច់ទេខ្ញុំផ្ដាច់កូន ផ្ដាច់កូនម៉េច ខ្ញុំផ្ដាច់កូន ផ្ដាច់ម៉េច កូនកំមុំខ្ញុំផ្ដាច់ អីខ្ញុំប្រាប់អ្នកឲ្យស្ដាប់ខ្ញុំសិន អើសួរ រឿងអីឥឡូវវារឿងអី រឿងអី មើលមើលខ្ញុំតែកូនអាចារ្យ បាទអត់ដឹងទៀតវាផឹកស៊ីប៉ុណ្ណឹងអត់ដឹងទៀតសួររឿងអីទៀត អូយវាមនុស្សវាមានការហូបចុកអីខ្លះចឹង យី អូថាកូនអាចារ្យ ធនធានអាចារ្យ វាមិនឈ្មោះអាចារ្យ អាចារ្យ វាឈ្មោះអាចារ្យ វាឈ្មោះអាចារ្យតាំងពី អាចារ្យបាទ ហាឈ្មោះអាចារ្យ ឈ្មោះអាចារ្យ វាអាចារ្យហ្នឹងហើយ ឈ្មោះអាចារ្យ មិនសភាពវាជាអាចារ្យទេ មាន ឈ្មោះអាចារ្យទេ កូនអាចារ្យ តែតែចុចចេញចេញផ្ដាច់ផ្ដាច់ផ្ដាច់ អី ផ្ដាច់កូនអីបើពួកប្រពន្ធគេជើយហ្នឹង អានេះលឿនមែន អើយអ្នក អាចារ្យនេះ ទោះបីកុំថាផ្ដាច់អូនទោះបីផ្ដាច់កក៏បងមិនទៅណាចោលណា មិនទៅអីបើបងឯងនៅតែផឹកចុះខ្ញុំមានរត់ចោលទេ នេះផឹកមិនបំឲ្យផឹកមិននោះ អីចុះឯងបានអាវពីណាមកពាក់ បាទ អាវពីណាមក អាវតាខ្ញុំបញ្យូរ ហើយ ទៅ ផឹកអីសិតស្រាសអីយ៉ាត់មានជាតិមេតាណុលពុលងាប់ច្រើនណាស់ណែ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 វាកម្ពុជាគេមកកដោណែមិនក៏មិនផឹក ហ្នឹងហើយហ្នឹងហើយ ហ៎ ណែឥឡូវចេះ ឯង កូនឯង យើងខុសហើយយើងស្ដាប់ពាក្យគេអត់បាន បាទ ហើយឃើញសម្ភារវៈវាពាក់អាវអាចារ្យទៀត អាចារ្យ យើងមិននឹកថាឈ្មោះគ្រាន់តែឈ្មោះវាអាចារ្យប៉ុណ្ណោះតែចិត្តថ្លើមគំនិតរបស់វាជាក្មេងពីលតែប៉ុណ្ណោះម៉ែ ម៉ែ វា នឹងឲ្យវាឥឡូវធ្វើម៉េចបើវាជ្រុលជ្រួហើយ គួរឲ្យសោកស្ដាយ ខ្ញុំកាយកឯងក៏ ចេ ចេះ អាអ្នកអាអ្នកដើរផឹកជាផ្លូវការនេះអត់ឲ្យក៏ឲ្យអាលោកឈ្មោះអាចារ្យ ទៅណាមនុស្សយើងសំខាន់លើដឹងខុសហើយកែខ្លួនបងឯងឈប់ផឹកឈប់ដើរប៉ោឡែទៀតខំប្រឹងរលុយចិញ្ចឹមប្រពន្ធទៅ ម៉ែណាអាចារ្យកូន អូយម៉ែអើយលេខក្បាលប្តីខ្ញុំស្និទ្ធម៉េះម៉ែ ខ្ញុំដោះអាវអាចារ្យចេញអាវតាខ្ញុំ អើដោះអាវក៏នៅតែអាចារ្យ ឯងដោះស្អីក៏ឯងនៅតែអាចារ្យហ្នឹង ចាំមកគាត់ឈ្មោះ ដើរកាត់ទៅគេហៅអាចារ្យដែលហ្នឹង អូចឹងដែល ឥឡូវចេះល វា បង សំខាន់លើយើងទេ ខ្ញុំមិនផ្ដាច់មាត់ផ្ដាច់កអីផ្ដាច់ពីអីទេណាធ្វើម៉េចបានតែជ្រុលជួលជាកូនណា ខុសម្ដងឆ្គងមួយថ្ងៃយើងកុំយកហៅថា ចា ដៃទៅខុសខឹងខូចខឹងខាតអប់រំវាទៅក្រែងវាកែរកផ្លូវត្រូវវិញណា ចាបងអីទេលបង តែអូនឡាទេបាក់កាសជូនម៉ែ រាល់ការខុសឆ្គងស្ទើររបស់កំប្លែងបាទ។